បាទសូមគោរពសួស្តីពុកម៉ែបងប្អូនយើងទាំងអស់គ្នាហ្នឹងហើយសូមស្វាគមន៍មកកាន់កៅតម្រុយបាទឆ្នោតយួររបស់យើងប្រចាំថ្ងៃណាបាទអញ្ចឹងគឺថាថ្ងៃថ្មីគឺបានឈានចូលមកដល់ទៀតហើយសម្រាប់ថ្ងៃទី7ពុកម៉ែបងប្អូនយើងបាទថ្ងៃទី7ត្រូវថ្ងៃអាទិត្យបាទអញ្ចឹងក៏ឃើញថាតម្រុយថ្ងៃចាស់ឲ្យមានឲ្យពុកម៉ែបងប្អូនយើងយើងចូលបានបាទចូលបានខ្ទង់អូសណាពុកម៉ែបងប្អូនយើងបាទចូលបានខ្ទង់អូសគឺថាចូលអូសសុតតែម្ដងថ្ងៃនេះមានចូលត្រង់ទេម៉ែបងប្អូនយើងបាទអញ្ចឹងមុននឹងឈានចូលទៅកាន់កៅតម្រុយនៅថ្ងៃថ្មីផងដែរមានសូមចិត្តពុកម៉ែបងប្អូនយើងទាំងអស់គ្នាកុំភ្លេចជួយចុច like មានដែរមានជើងជាពិសេសកុំភ្លេចជួយចុច Subscribe មកកាន់ Channel ថ្មីរបស់ admin ម្នាក់មួយម្នាក់មួយផងណាបាទបាទអញ្ចឹងកុំឲ្យខាតពេលរបស់ពុកម៉ែបងប្អូនយើងយូរយើងទៅតាមដានទាំងអស់គ្នានៅតម្រុយថ្ងៃថ្មីយកតែម្ដងទៅណាបាទហ្នឹងអញ្ចឹងសម្រាប់ថ្ងៃថ្មីបាទថ្ងៃទី7ណាបាទត្រូវថ្ងៃអាទិត្យចុងសប្តាហ៍តែម្ដងពុកម៉ែបងប្អូនយើងបាទថ្ងៃទី7បាទអញ្ចឹងសម្រាប់ពីលេខមានឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទលេងនៅថ្ងៃអាទិត្យបាទហ្នឹងហើយបាទមានឲ្យបាទ29បាទគ្រាប់ទី2ផងដែរគឺឲ្យមានឲ្យពុកម៉ែបងប្អូនយើងនេះបាទចេះមានឲ្យលេខបាទ34ណាបាទគ្រាប់ទី3របស់យើងគឺអត់មានឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទ93បាទបូករួមនឹងគ្រាប់ចុងក្រោយគឺអត់មានឲ្យពុកម៉ែបងប្អូនយើងបាទលេងនៅលេខបាទ67តែម្ដងណាបាទអញ្ចឹងសម្រាប់ពីរលេខពុកម៉ែបងប្អូនយើងណែយកទៅផ្សងសំណាងក៏កុំភ្លេចបាទលេងគុណត្រឡប់ឬក៏ឡើងមួយលេខចុះមួយលេខផងទៅណាបាទតម្រូវអត់មានឲ្យគឺថាស៊ីមិនឆ្ងាយទេបើថាស៊ីនេះបាទស៊ីមិនឆ្ងាយទេបាទភាកច្រើនគឺកលាប់កាប់ផ្ងាហ្នឹងហ្មងបាទបាទអញ្ចឹងសម្រាប់3លេខគឺអត់មានឲ្យពុកម៉ែបងប្អូនយើងបាទមានឲ្យ2 3 4បាទមកគ្រាប់ទៀតគឺអត់មានឲ្យពុកម៉ែបងប្អូនយើងណាបាទបាទ963តែម្ដងបាទអញ្ចឹងស្រឡាញ់ពេញចិត្តមួយណាឲ្យយកទៅផ្សងសំណាងបានសម្រាប់3លេខនេះយកទៅផ្សងសំណាងក៏កុំភ្លេចចាក់គុណផងបងប្អូនយើងបាទបាទជាស្រ័យបាទរៀងអត់សូវស្រួលខ្លួនបងប្អូនយើងបាទអញ្ចឹងរៀងស្អកករហូតតែម្ដងណែអញ្ចឹងសម្រាប់លេខអូសបាទលេខអូសគឺមានឲ្យពុកម៉ែបងប្អូនយើងបាទគឺលេងនៅខ្ទង់ហកណាបាទខ្ទង់ហកបាទមកគ្រាប់ទៀតគឺមានឲ្យលេងនៅខ្ទង់20តែម្ដងបាទ6 20ពុកម៉ែបងប្អូនយើងបាទអញ្ចឹងស្រឡាញ់ខ្ទង់មួយណាអូសនៅខ្ទង់មួយហ្នឹងទៅបាទអាចលេងបានគ្រប់ប៉ុស្តិ៍ណា A B C D បាទអូសធ្លាយដល់ហូក៏បានដែរបាទអញ្ចឹងមានឲ្យសម្រាប់តែម៉ោង4និងម៉ោង6ទេពុកម៉ែបងប្អូនយើងតែបើសិនជាស្រឡាញ់ឬក៏ពេញចិត្តអាចយកទៅលេងនៅម៉ោងផ្សេងផ្សេងទៀតក៏បានដូចគ្នាណាបាទព្រោះអាម៉ោងផ្សេងចេញរៀងញឹកណាបាទណែឃើញថាតម្រុយរបស់មានគឺមានតែប៉ុណ្ណេះហើយមានក៏សូមជូនពរដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទដែលបានយកលេខពី Channel របស់មានយកទៅផ្សងក៏សូមឲ្យហេងហេងបាទចូលចូលកើបលុយទាំងអស់គ្នាតែម្ដងហើយជាចុងក្រោយក៏ជូនពរដល់ពុកម៉ែបងប្អូនយើងណាបាទឲ្យរកស៊ីបាទចេះតែមានចេះតែបានបាទលុយក៏ចេះតែចូលចំណូលវាក៏នៅតែចេះតែកើនណាបាទបាទគ្រប់ពេលគ្រប់វេលាហើយធ្វើដំណើរទៅណាមកណាមិនថាចិត្តមិនថាឆ្ងាយទេក៏សូមឲ្យជួបតែសុខសុវត្ថិភាពទាំងអស់គ្នាផងដែរបាទអញ្ចឹងសម្រាប់តម្រុយថ្ងៃថ្មីរបស់ admin ក៏បានឈានចូលមកដល់ទីបញ្ចប់ admin ក៏សូមគោរពលាពុកម៉ែបងប្អូនយើងមកចាំជួបគ្នាជាមួយនឹង admin នៅវីដេអូថ្ងៃស្អែកបន្តបន្តទៀតបាទ admin សូមអរគុណបាទសូមគោរពលា។